មានម្ចាស់អាជីវកម្មជាច្រើនកំពុងតែជួបបញ្ហាជាមួយនឹងការគ្រប់គ្រងការលក់ដូចជាពិបាកក្នុងការចេញវិក័យវិបត្តិពិបាកក្នុងការចេញសំរាមតម្លៃពិបាកក្នុងការរៀបចំនិងតាមដានគូប៉ុងបញ្ចុះតម្លៃពិបាកក្នុងការគ្រប់គ្រងនៅពេលដែលមានអតិថិជនកម្មង់ច្រើនពិបាកក្នុងការគ្រប់គ្រងស្តុកពិបាកក្នុងការទទួលការទូទាត់ពីអតិថិជនពិបាកក្នុងការគ្រប់គ្រងចំណូលនិងចំណាយអ្វីដែលកាន់តែសំខាន់នោះផងដែរបើសិនជាលោកអ្នកគឺជាម្ចាស់ភោជនីយដ្ឋានឬមួយក៏ម្ចាស់ហាងកាហ្វេ menu របស់អ្នកទាំងអស់គ្នាត្រូវតែមានភាពទាក់ទាញ។ Malekha អាចជួយដល់ម្ចាស់អាជីវកម្មកាន់តែមានភាពងាយស្រួលក្នុងការតាមដានរបាយការណ៍លក់ចំណូលចំណាយការគ្រប់គ្រងស្តុកប្រចាំថ្ងៃតាមរយៈទូរស័ព្ទដៃការទូទាត់ពីអតិថិជនតាមរយៈ ABA KA QR ការចេញសម្រង់តម្លៃការចេញវិក័យប័ត្រតាមរយៈទូរស័ព្ទដៃអ្វីដែលកាន់តែសំខាន់សម្រាប់ម្ចាស់អាជីវកម្មនោះគឺ Digital Menu ដែលមានភាពទាក់ទាញនិងអាច update បានគ្រប់ពេលវេលាផងដែរតែតែពិសេសជាងនេះទៅទៀតគឺការប្រើប្រាស់ដែលឥតគិតថ្លៃដល់លោកអ្នកគ្រាន់តែទាញយកនៅកម្មវិធី Malekha Dashboard និង Malekha POS តាមរយៈ App Store, Play Store ដែលមាននៅលើទូរស័ព្ទដៃនិង Microsoft Store សម្រាប់ការប្រើប្រាស់នៅលើកុំព្យូទ័រផងដែរ។